ចាទាំងអស់នៅអគារនេះគឺមានកន្ទប់សរុប360កន្ទប់ប៉ុន្តែបច្ចុប្បន្ននៅសល់តែ10កន្ទប់ទេចាចុះចំណាយគូយើងក៏បីយើងមិនត្រូវលក់នៅក្នុងនេះគេមិនឲ្យមានចាំបានតែលក់មកទិញនេះនៅចាចាត្រូវឯងពូមិញនៅនេះគេឲ្យចាំសត្វទេសំបីថាសត្វឆ្កែឬក៏សត្វឆ្មាទូចមួយក៏ឲ្យចាំដែរសើចសើចបានបងឯងជាជាងថតរូបថតនៅកន្លែងស្អាតជាមួយនឹងមនុស្សស្អាតស្អាតខ្ញុំមិនអាចឃើញទៅអស់នឹងបានទៀតទេព្រោះពេលខ្ញុំមើលវាគ្មានឃើញអីទាំងអស់ក្រៅពីអ្វីៗដែលយើងធ្លាប់ឆ្លងកាត់ជាមួយគ្នាពួកយើងរវល់ការងារដែលឯងនឹងផ្ទាល់ខ្លួននេះខ្ញុំមិនដឹងថាហេតុអីមិនមានហងកាត់ឡើយចាំពួកយើងទៅលេងនឹងចតបសុទ្ធតែនឹងដាល់តែនឹងម្ដាយសមាសិនមកស្ដាប់នឹងចូលចិត្តមកផ្សាយនៅតាមឆ្នេរសមុទ្រដើម្បីសម្រាប់ព្រោះនឹងពេញថាកប់មានបងអបសុខអីហ្នឹង